ជំរាបសួរលោកគ្រូខ្ញុំស្រឡាញ់ជំនាញច្រើនខ្ញុំចង់សួរលោកគ្រូថាតើធ្វើយ៉ាងម៉េចទៅដឹងថាខ្លួនចង់ធ្វើអ្វីមួយឲ្យពិតប្រាកដនិយាយផាន់បាទនិយាយផាន់មិនគួរស្រឡាញ់ជំនាញច្រើនទេបើយើងនិយាយអំពីមនុស្សដែលមានគុណភាពឬក៏គុណភាពរបស់មនុស្សគឺត្រូវមានធាតុផ្សំ 3 សំខាន់ធាតុផ្សំទី 1 គឺជំនាញធាតុផ្សំទី 2 គឺចំណេះដឹង ធាតុផ្សំទី 3 គឺអិរិយាបថ 3 ហ្នឹងគឺជាធាតុសំខាន់ដែលធ្វើឲ្យមនុស្សម្នាក់ក្លាយទៅជាមនុស្សដែលមានគុណភាពមនុស្សដែលមានគុណភាពគឺជាមនុស្សដែលមានសេចក្តីចម្រើនជាមនុស្សដែលធ្វើអ្វីមួយកើតជាការបានជាការឥឡូវយើងនិយាយពីជំនាញជំនាញក្នុងជីវិតរបស់យើងគួរមានជំនាញណាមួយឲ្យបានពិតប្រាកដច្បាស់លាស់ឬយើងអាចប្រើភាសាថាត្រូវមានជំនាញពិតប្រាកដច្បាស់លាស់ដែលជំនាញនោះគឺមានន័យថាយើងអាចធ្វើអ្វីមួយបានយ៉ាងពិតប្រាកដយើង
ងអាចបង្កើតស្នាដៃអាចបង្កើតសមត្ថភាពហើយតើតើយើងអាចបង្កើតសមត្ថភាពបានទៅយើងខ្លាចទៅជាមនុស្សដែលមានប្រយោជន៍សមត្ថភាពរបស់យើងឬក៏ស្នាដៃរបស់យើងគឺបានជាប្រយោជន៍សម្រាប់ខ្លួនយើងផងសម្រាប់អ្នកដទៃផងនៅក្នុងនឹងដែរយើងអាចមានជំនាញអមជំនាញអមនោះមានដូចជាចេះបើកឡានចេះបើកអត្រាក់ទ័រឬក៏ចេះមើល Facebook ចេះលេង Facebook ចេះប្រើ Facebook ចេះប្រើបច្ចេកវិទ្យាចេះទូរស័ព្ទចេះ call ឬក៏ចេះទំនាក់ទំនងនឹងហៅថាជំនាញអមជំនាញអមនេះមិនមែនមានន័យថាត្រូវតែមានទេអ្នកខ្លះអត់មានទេប៉ុន្តែគេប្រើឧទាហរណ៍អ្នកខ្លះគាត់អត់ចេះបើកឡានទេប៉ុន្តែគាត់ចេះប្រើអ្នកបើកឡានឧទាហរណ៍ថាអ្នកខ្លះគាត់មិនសូវប្រកែកទំនាក់ទំនងទេប៉ុន្តែគាត់ប្រើអ្នកទំនាក់ទំនងផ្សេងទៀតអ្នកខ្លះគាត់មិនចេះលេង Facebook ទេប៉ុន្តែគាត់ប្រើអ្នកផ្សេងទៀតឲ្យចេះឲ្យប្រើ Facebook ជំនួសគាត់អញ្ចឹងរឿងជំនាញអមនេះមានក៏បានមិនមានក៏បានប៉ុន្តែបើមានគឺមានភាពងាយស្រួលចំណែកឯជំនាញពិតប្រាកដគឺគួរតែមានតែមួយបានហើយដល់មានជំនាញពិតប្រាកដដល់2 3វាខ្លាយទៅជារបស់អត់ជំនាញវិញចេះច្រើនពេកចេះច្រើនវាអត់ដូចចេះជ្រៅទេចេះជ្រៅបានប្រយោជន៍តែចេះច្រើនហ្នឹងចេះកញ្ចប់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 ចេះនេះបន្តិចចេះនោះបន្តិចចេះនេះបន្តិចចេះនោះបន្តិចចេះធ្វើនេះបន្តិចធ្វើនោះបន្តិចឲ្យយើងមានភាពប៉ិនប្រសប់ក្នុងការធ្វើអ្វីតែមួយដែលអ្វីមួយដែលយើងត្រូវចេះនោះវាត្រូវតែនឹងគោលដៅនៃជីវិតរបស់យើងដូច្នេះហើយត្រង់ចំណុចនេះដែលសួរថាតើធ្វើយ៉ាងម៉េចដើម្បីដឹងថាខ្លួនឯងចង់ធ្វើអ្វីមួយពិតប្រាកដនោះគឺយើងត្រូវតែបង្កើតគោលដៅជីវិតច្បាស់លាស់ធ្វើឲ្យយើងមានគោលដៅជីវិតច្បាស់លាស់ទៅកាលណាយើងមានគោលដៅជីវិតច្បាស់លាស់យើងនឹងរកឃើញនូវអ្វីដែលខ្លួនចង់ពិតប្រាកដហើយនៅពេលដែលយើងរកឃើញអ្វីដែលខ្លួនចង់ពិតប្រាកដយើងមកជ្រើសរើសជំនាញដែលយើងចង់ចេះហ្នឹងឲ្យបានពិតប្រាកដតែមួយមកបានហើយរើសអានឹងតែមួយមកយើងចង់ចេះអ្វីពិតប្រាកដឬតែមួយមកហើយខំប្រឹងរៀនវាទៅចំណែកឯបើកឡានរៀនតាមក្រោយចំណែកឯ Facebook រៀនបដាបដាទៅចំណែកឯភាសាផ្សេងទៀតដែលយើងចង់ចេះក៏រៀនបដាបដាទៅហើយបើថាអត់ចេះអានឹងទេជួលគេប្រើបានជួលគេធ្វើបានទី2ចំណែកដឹងទូទៅរឿងចំណែកដឹងទូទៅគឺជាធាតុផ្សំដែលសំខាន់ដែលយើងត្រូវតែមានការចេះដឹងចំណែកដឹងទូទៅនេះហើយជាមូលដ្ឋានគ្រឹះនៃការត្រិះរិះពិចារណាធ្វើឲ្យជីវិតរបស់យើងភ្លឺថ្លាយើងដើរទៅមុខប្រកបដោយប្រាជ្ញាហើយចំណេះដឹងទូទៅនេះហើយក៏វាអាចនឹងចម្រាញ់ឲ្យយើងក្លាយទៅជាបុគ្គលដែលមានចំណេះដឹងវិទ្យាសាស្ត្រជោគជ័យតើតើយើងមានចំណេះដឹងទូទៅនឹងច្រើនទើបយើងចម្រាញ់វិទ្យាសាស្ត្រជោគជ័យបានពីការចេះដឹងដ៏ច្រើនហ្នឹងនឹងយើងក៏បីរៀនជាបន្តបន្តរៀនជាបន្តបន្តចំណេះដឹងទូទៅមិនត្រឹមតែធ្វើឲ្យយើងមានបញ្ញាដើម្បីដឹកនាំជីវិតឲ្យភ្លឺថ្លាទេប៉ុន្តែក្នុងហ្នឹងក៏ធ្វើឲ្យយើងក្លាយទៅជាមនុស្សមានផ្នែកទិព្វមើលឃើញឱកាសដែលអ្នកដទៃមើលមិនឃើញហើយវាក៏ជាមូលដ្ឋានគ្រឹះសម្រាប់ឲ្យយើងទៅរៀនសូត្រអ្វីៗទៀតឆាប់យល់ឆាប់ចេះឆាប់ដឹងចំពោះចំណុចទី3ធៀបសំទី3គឺអរិយប័ត្រយើងត្រូវមានអរិយប័ត្រល្អត្រឹមត្រូវនៅក្នុងអរិយប័ត្រមានអកប្បកិរិយាមានចរិតមានឫកពាដែលស្ដែងចេញតាមរយៈការនិយាយស្ដីការប្រើប្រាស់សម្លេងការប្រើប្រាស់ទឹកមុខការប្រើប្រាស់ទឹកមាត់ការប្រើប្រាស់កាយវិការការប្រើប្រាស់នូវអារម្មណ៍ផ្សេងៗដែលជាអាការៈរបស់មនុស្សដែលបង្ហាញពីអត្តសញ្ញាណរបស់មនុស្សដែលធ្វើឲ្យមនុស្សម្នាក់ត្រូវបានគេស្រឡាញ់គេចូលចិត្តឬក៏គេស្អប់គេខ្ពើមអីគឺតាមអរិយប័ត្រហ្នឹងបើយើងមានជំនាញច្បាស់លាស់ហើយបើយើងមានចំណេះដឹងច្រើនហើយប៉ុន្តែយើងជាមនុស្សពិបាកធ្វើការជាមួយជាមនុស្សឧទាហរណ៍ថារឹងក្បាលមានញាស់បកាច់យកតែឈ្នះជាមនុស្សឆាវឆាវកំរោចូលនោះគេពិបាកធ្វើការជាមួយណាស់លុះត្រាតែយើងមានអរិយប័ត្រល្អត្រឹមត្រូវទៀតបានគេងាយក្នុងការធ្វើការជាមួយហើយអាចធ្វើឲ្យជីវិតរបស់យើងត្រូវបានคล้ายទៅជាមនុស្សដែលត្រូវបានគេស្រឡាញ់គេរាប់អានគេរាប់រងគេអាចសហការជាមួយគេអាចធ្វើការជាមួយនៅក្នុងអរិយប័ត្រនឹងដែរក៏មានគុណធម៌សីលធម៌សុជីវធម៌សច្ចធម៌ឬក៏ភាពត្រឹមត្រូវសុចរិតភាពស្មោះត្រង់នៅក្នុងនឹងដែរ
បើសិនជាមនុស្សម្នាក់ជាមនុស្សដែលមានជំនាញច្បាស់លាស់មានចំណេះដឹងច្រើនជ្រៅជ្រះតែអសីលធម៌អគុណធម៌គាត់នឹងក្លាយទៅជាមនុស្សម្នាក់ដែលគ្រោះថ្នាក់នៅក្នុងសង្គមមិនមែនគាត់គ្រោះថ្នាក់ទេគាត់ប្រកបគ្រោះថ្នាក់ដល់យើងណាគាត់ប្រកបគ្រោះថ្នាក់ដល់អ្នកដទៃទៀតជាច្រើន ព្រោះគាត់ឆ្លាតគាត់មានជំនាញគាត់មានចំណេះដឹងគាត់ខ្លាយជាមនុស្សឆ្លាតបានបើឆ្លាតនឹងឆ្លាតមិនមែនជាលក្ខណៈនៃការត្រាស់ដឹងទេអ្នកដែលមានការត្រាស់ដឹងគឺមានការអប់រំចិត្តមានន័យថាស្អាតទាំងប្រាជ្ញាក៏ភ្លឺថ្លាស្អាតទាំងគំនិតស្អាតទាំងចិត្តដូច្នេះបុគ្គលដែលមានការត្រាស់ដឹងគឺជាបុគ្គលដែលបានសម្អាតចិត្តនឹងបរិសុទ្ធហើយចិត្តនឹងគឺពោពេញទៅដោយគុណធម៌ហើយភាពស្មោះត្រង់ ភាពសុចរិតមិនចាំបាច់លើកមាន់និយាយទៀតទេតែកាលណាចិត្តបរិសុទ្ធហើយសូម្បីតែកំហឹងកំហល់ក៏គ្មានដែរប៉ុន្តែបើគ្រាន់តែជាមនុស្សចេះដឹងគ្រាន់តែជាមនុស្សដែលមានជំនាញឬក៏មានចំណេះដឹងច្រើនមិនទាន់ជាមនុស្សត្រាស់ដឹងគឺបានសេចក្តីថានៅខឹងនៅក្រោតនៅកំរោលនៅអសិលធម៌នៅមានកាមនៅធ្វើប្រទេសផ្ដាសនៅមានអិរិយាបថមិនត្រឹមត្រូវត្រង់ចំណុចនេះ ត្រង់ចំណុចដែលថានៅមានកាមនឹងរឿងកាមជារឿងដែលវាពិបាកក្នុងការកាត់ផ្ដាច់ណាស់ការមានកាមក៏មានទៅប៉ុន្តែឲ្យប្រើប្រាស់កាមនឹងក្នុងន័យមួយត្រឹមត្រូវកុំឲ្យប្រព្រឹត្តខុសចំពោះកាមរឿងខឹងសម្បាមនុស្សដរាបណាមិនទាន់ត្រាស់ដឹងគឺនៅតែខឹងសម្បាអញ្ចឹងប៉ុន្តែការខឹងសម្បានោះឲ្យជាការខឹងមួយដែលអាចគ្រប់គ្រងបានហើយខឹងមានហេតុមានផល កុំឲ្យខ្លាចតែជាមនុស្សដែលមានកំរោលចូលរឿងស្មោះត្រង់រឿងសុចរិតគឺជារឿងដែលទោះយើងស្ថិតនៅក្នុងដំណាក់កាលនៃការមានជំនាញមានចំណេះដឹងទូជទៀបទន់ខ្សោយរឿងស្មោះត្រង់នេះគួរតែមានតាំងពីតូចក្រូចឆ្មាមកម្លេះទោះជាមនុស្សល្ងង់ក៏ត្រូវតែប្រកាសភាពស្មោះត្រង់ដែរក៏ត្រូវតែមានភាពស្មោះត្រង់ដែរហើយបើអត់មានភាពស្មោះត្រង់ទេមិនមានអ្នកណាទុកចិត្តទេ មិនមានអ្នកណាផ្ដល់ឱកាសទេមិនមានអ្នកណាក្រុមធំទេហើយក៏មិនអាចខ្លាយទៅជាអ្នកដឹកនាំគេបានហើយក៏មិនអាចខ្លាយទៅជាអ្នកក្រុមបង្កប់គេបានដែរអាចខ្លាយទៅជាអ្នកដែលប្រព្រឹត្តបទល្មើសអាចខ្លាយទៅជាអ្នកដែលឯកោតែម្នាក់ឯងទៀតផងដូច្នេះហើយដើម្បីឲ្យយើងខ្លាយទៅជាមនុស្សដែលមានគុណភាពនៅក្នុងជីវិតគឺយើងត្រូវមានចំណុចទាំង3នឹងជាសំខាន់ត្រូវមានជំនាញពិតប្រាកដច្បាស់លាស់ក្នុងការធ្វើអ្វីមួយឲ្យកើតជាការបានឲ
ដើម្បីជាពន្លឺដល់ជីវិតរបស់យើងឲ្យប្រព្រឹត្តទៅកុំឲ្យជួបគ្រោះថ្នាក់កុំឲ្យចាញ់បោកគេកុំឲ្យចាញ់កលគេកុំឲ្យមានបញ្ហាឬក៏ហានិភ័យក្នុងជីវិតកុំឲ្យធ្លាក់ក្នុងស្ថានភាពអាក្រក់ឬកុំឲ្យធ្លាក់ក្នុងទុក្ខព្រួយដែលធ្វើឲ្យជីវិតមិនមានសម្រស់មិនមានភាពស្រស់បំព្រងនិងរកអត្តន័យជីវិតមិនឃើញហើយឲ្យមានអេចំណុចទី 3 ឲ្យមានអេរយៈបត់ល្អទើបខ្លាយទៅជាគ្រឿងលម្អដែលត្រូវបានអ្នកដទៃ
ើបានអាចរួមធ្វើកិច្ចការងារផ្សេងៗទៀតបានឬក៏អាចគ្រប់គ្រងឲ្យធ្វើកិច្ចការងារផ្សេងៗទៀតឬក៏ឲ្យដឹកនាំបាន